ក្រសួងវប្បធម៌ចេញសេចក្តីជូនដំណឹងអាកាចូលគោរពបូជានៅទីសក្ការៈព្រះអង្គជ័យព្រះអង្គចោមនៅខេត្តសៀមរាបចាប់ពីថ្ងៃនេះនៅថ្ងៃទី17ខែតុលាឆ្នាំ2022ក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានចេញសេចក្តីជូនដំណឹងស្តីពីការផ្អាកកាចូលគោរពបូជានៅទីសក្ការៈព្រះអង្គជ័យនិងព្រះអង្គចោមនៅខេត្តសៀមរាប ក្រសួងវប្បធម៌និងវិចិត្រសិល្បៈមានកិត្តិយសសូមជម្រាបជូនដំណឹងចំពោះភ្ញៀវទេសចរជាតិនិងអន្តរជាតិជាសាធារណជនទូទៅមេត្តាជ្រាបថាទីសក្ការៈបូជាចំពោះព្រះអង្គជ័យនិងព្រះអង្គចោមនៅខេត្តសៀមរាបនឹងត្រូវបានបិទទ្វារមិនដំណើរការមួយរយៈពេលចាប់ពីថ្ងៃទី 18 ខែតុលា 2022 តើត្រូវដើម្បីអនុញ្ញាតឲ្យក្រុមការងារជំនាញរបស់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈធ្វើការជួសជុលបាលាំងប៉ាត់ដែលមកព្រះអង្គជ័យនិងព្រះអង្គចោមក្រសួងវប្បធម៌និងវិចិត្រសិល្បៈនឹងជួនដំណឹងនៃការបើកដំណើរការឡើងវិញនាពេលការជួសជុលត្រូវបានបញ្ចប់សេចក្តីដោយបានជម្រាបខាងលើសូមជាវកិត្តិយសជាតិអន្តរជាតិនិងសាធារណជន ទូទៅមេត្តាជ្រាបជាព័ត៌មានបាទក្រសួងវិចិត្រសិល្បៈបានធ្វើការបាទ55ចូលទៅក្នុងព្រះអង្គជ័យនិងព្រះអង្គចោមនៅខេត្តសៀមរាបជាបណ្ដោះអាសន្នបាទព័ត៌មានមានតែប៉ុណ្ណេះសូមអរគុណនិងសូមជម្រាបលា